យោធារបស់ថៃបានបិទផ្លូវដើរល្បាតរបស់ទាហានខ្មែរនៅក្នុងតំបន់ព្រំដែនខេត្តឧត្តរមានជ័យគណៈដែលសមាជិកសភារបស់ថៃស្នើឲ្យរដ្ឋសភាផ្អាកនៅគម្រោងផ្ដាល់កម្ចីដល់កម្ពុជានៅក្នុងពេលដែលវិវាទព្រំដែននៅតែបន្តកើតមានឡើងសួស្តីពុកម៉ែបងប្អូនទស្សនិកជនរួមជាតិខ្មែរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់វីដេអូអាប់ដេតព្រឹត្តិការណ៍ព័ត៌មានសំខាន់សម្រាប់ល្ងាចថ្ងៃទី14ខែកក្កដាឆ្នាំ2026សម្រាប់ថ្ងៃនេះខ្ញុំបានគឺមានរឿងរ៉ាវសំខាន់ចំនួន2ដោយទី1ពាក់ព័ន្ធទៅនឹងយោធារបស់ថៃសម្រួលកងទ័ពនិងបិទផ្លូវដើរល្បាតរបស់ទាហានខ្មែរនៅតំបន់ព្រំដែនខេត្តឧត្តរមានជ័យទាហានរបស់ខ្មែរបានអះអាងថាយោធារបស់ថៃបានពង្រីកនៅសកម្មភាពឈ្លានពានដោយឈូសឆាយនិងរាយបន្លាលួសបិទផ្លូវល្បាតរបស់ទាហានខ្មែរនៅតំបន់ព្រំដែនបង្គោលលេខ24ដល់26ដែលស្ថិតនៅក្នុងតំបន់ភូមិសាស្ត្រស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យភាគីទាហានរបស់ថៃបានអះអាងថាការបិទផ្លូវនេះគឺធ្វើឡើងនៅក្នុងទឹកដីរបស់ថៃដើម្បីពង្រឹងនៅសន្តិសុខតាមព្រំដែនប៉ុន្តែទាហានរបស់ខ្មែរបានអះអាងថាសកម្មភាពរាយបន្លាលួសរបស់យោធាថៃគឺធ្វើឡើងនៅក្នុងតំបន់កាន់កាប់របស់កម្ពុជាទាហានរបស់ខ្មែរមួយរូបបានអះអាងប្រាប់ទៅកាន់ទូរទស្សន៍អាស៊ីសេរីថាបច្ចុប្បន្នទាហានរបស់ថៃបានពង្រីកនៅការឈ្លានពានរាយបន្លាលួសនិងឈូសឆាយនៅការសាងសង់ផ្លូវចូលទឹកដីរបស់កម្ពុជាកាន់តែជ្រៅទៅចាប់តាំងពីបង្គោលព្រំដែនលេខ24ដល់លេខ26ស្ថិតនៅក្នុងតំបន់ភូមិសាស្ត្រភូមិគោកមនឃុំអំពិលនិងតំបន់ជប់កគីនៅក្នុងស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យដែលជាប់ទៅនឹងខេត្តបូរីរ៉ុមរបស់ប្រទេសថៃថ្លែងនៅក្នុងលក្ខខណ្ឌមិនបញ្ចេញអត្តសញ្ញាណទាហានរបស់ខ្មែររូបនេះបានអះអាងថាទីតាំងដែលយោធារបស់ថៃពាត់បន្លាលួសយកនោះរួមមានទាំងផ្លូវដើរល្បាតនិងទីតាំងប្រតិបត្តិការរបស់ទាហានខ្មែរដែលពួកគាត់បានរក្សាឈរជើងនៅក្នុងតំបន់នេះក្រោយពីមានបទឈប់បាញ់លើកទី2កាលពីចុងឆ្នាំ2025ពាក់ព័ន្ធទៅនឹងករណីនេះនាយឧត្តមសេនីយ៍ធីការរបស់ថៃលោកឆៃយព្រឹកដួងប្រផាតបានអះអាងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2026ថាការរាយបន្លាលួសនៅក្នុងតំបន់ព្រំដែននេះគឺធ្វើឡើងបន្ទាប់ពីយោធារបស់ថៃបានទទួលនៅសេចក្តីបារីការពីប្រជាពលរដ្ឋថៃដែលបានស្វែងរកអនុផលព្រៃឈើនិងបានប្រទះជាមួយនឹងក្រុមទាហានខ្មែរដែលកំពុងតែបំពេញប្រតិបត្តិការល្បាតនៅក្នុងព្រៃដោយចៃដន្យលោកឆៃយព្រឹកបានលើកឡើងថាបច្ចុប្បន្នយោធារបស់ថៃបានសម្រួលកងកម្លាំងទ័ពរីបន្លាលួសនិងឈូសឆាយព្រៃដើម្បីសាងសង់ផ្លូវនៅក្នុងតំបន់ព្រំដែនជប់កគីរហូតដល់ទីតាំងបង្គោលព្រំដែនលេខ24ដល់26ដើម្បីកាន់កាប់និងផ្ដាច់ផ្លូវដើរល្បាតរបស់ទាហានខ្មែរនៅក្នុងតំបន់នេះជារៀងរហូតមន្ត្រីជាន់ខ្ពស់យោធាថៃរូបនេះបានបញ្ជាក់ថាយោធារបស់ថៃនឹងបង្ហោះដ្រូនដើម្បីឃ្លាំមើលសកម្មភាពរបស់ទាហានខ្មែរនៅក្នុងតំបន់នេះដើម្បីល្បាតនិងពង្រឹងសន្តិសុខនៅតាមព្រំដែនទៀតផងទូរទស្សន៍អាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការពារជាតិលោកស្រីម៉ាលីសុជាតាដើម្បីស្នើសុំការបកស្រាយរឿងនេះបានទេនៅថ្ងៃទី13ខែកក្កដានេះចំណែកឯអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលនិងក្រសួងការបរទេសក៏មិនទាន់ចេញនៅសេចក្តីថ្លែងការណ៍អំពីរឿងរ៉ាវទាំងអស់នេះដែរជុំវិញទៅនឹងបញ្ហានេះប្រធានក្រុមប្រឹក្សាអ្នកឃ្លាំមើលកម្ពុជាលោកប៉ែនណាតមានប្រសាសន៍ថាភាគីរបស់កម្ពុជាបានប្រើប្រាស់នូវសិទ្ធិការពារខ្លួនស្របទៅតាមច្បាប់អង្គការសហប្រជាជាតិដើម្បីទប់ស្កាត់សកម្មភាពឈ្លានពានរបស់យោធាថៃតាមភាពជាក់ស្ដែងក៏ប៉ុន្តែត្រូវធ្វើយ៉ាងណាដើម្បីជៀសវាងជំលោះប្រដាប់អាវុធទោះជាយ៉ាងណាលោកសង្ស័យថាមូលហេតុដែលទាហានខ្មែរមិនអាចទប់ស្កាត់សកម្មភាពឈ្លានពានរបស់យោធាថៃបានគឺដោយសារតែមានបទបញ្ជាពីថ្នាក់លើមិនឲ្យធ្វើសកម្មភាពនិងរក្សានូវភាពស្ងប់ស្ងាត់តំបន់បង្គោលព្រំដែនលេខ24ដល់26ដែលយោធារបស់ថៃកំពុងតែធ្វើសកម្មភាពសាងសង់ផ្លូវនិងរាយបន្លាលួសចូលទៅក្នុងទឹកដីកម្ពុជានេះគឺជាទីតាំងបង្គោលព្រំដែនរណបដែលមានចម្រូងចម្រាសព្រោះភាគីកម្ពុជានិងភាគីរបស់ថៃនៅតែមិនទាន់មានការឯកភាពគ្នាលើការកំណត់ព្រំប្រទល់និងចុះវាស់វែងនៅឡើយកាលពីថ្ងៃទី27ខែមិថុនាក្រសួងការបរទេសកម្ពុជាបានចេញលិខិតតវ៉ាមួយប្រឆាំងទៅនឹងសកម្មភាពឈ្លានពានរបស់យោធាថៃដែលបានចូលមកឈូសឆាយនិងបន្តរាយបន្លាលួសនៅក្នុងទឹកដីរបស់កម្ពុជានៅតំបន់បង្គោលព្រំដែនលេខ26នេះក៏ប៉ុន្តែ
ថ្ងៃក្រោយមកទៀតកងទ័ពជើងគោករបស់ថៃបានចេញលិខិតបដិសេធដោយអះអាងថាសកម្មភាពរាយបន្លាលួសរបស់យោធាថៃនេះគឺធ្វើឡើងនៅក្នុងទឹកដីរបស់ថៃដើម្បីការពារនៅសន្តិសុខនៅតាមព្រំដែននិងទប់ស្កាត់ការលួចឆ្លងដែនដោយខុសច្បាប់តែប៉ុណ្ណោះយ៉ាងណាក៏ដោយទៅចុះទាហានរបស់ខ្មែរដែលកំពុងតែឈរជើងនៅតាមព្រំដែនបានអះអាងថាគ្រប់ទីតាំងទាំងអស់ដែលយោធាថៃបានសាងសង់នៅផ្លូវបាជីប្រឡាយឬក៏ឈូឆាយគឺតែងតែរំលោភបំពានចូលទឹកដីរបស់កម្ពុជាពួកគាត់បានប្រាប់បាននៅរយៈពេលចុងក្រោយនេះដោយយោធារបស់ថៃបានពង្រីកនៅការអភិវឌ្ឍទៅតាមព្រំដែនយ៉ាងឆាប់រហ័សដែលកត្តានេះបានคล้ายទៅជាការគំរាមកំហែងដ៏ធំសម្រាប់កងទ័ពខ្មែរនៅក្នុងការការពារនិងឈរជើងនៅក្នុងទីតាំងដែលមានភូមិសាស្ត្រទាបនិងមានទ្រង់ទ្រាយខ្សោយខាងផ្នែកយោធាបាទពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាបាទឃើញថាថៃនៅតែបន្តបាទអត់មានដកថយទេបាទនៅតែរំកិលមកមុខជានិច្ចមិនត្រឹមតែប៉ុណ្ណោះបាទបន្តរាយបន្លាលលួសហើយបាទស្រះនៅបន្លាលលួសទាំងអស់នោះមិនអោយបាទទាហានខ្មែរដើរទៅល្បាតបានទេហើយសពដងទីតាំងទាំងអស់នោះគឺជាបាទទឹកដីរបស់កម្ពុជាយើងដែលយោធារបស់កម្ពុជាដែលបាទតែងតែដើរល្បាតប្រចាំការប៉ុន្តែឥឡូវនេះគឺត្រូវបានបិទចិត្តទៅហើយមិនអាចទៅដំណើរការដើរល្បាតបាននោះទេខ្ញុំបាទសូមបញ្ចប់នៅរឿងរ៉ាវទី1នេះខ្ញុំបាទបន្តចូលទៅកាន់រឿងរ៉ាវទី2ដែលជារឿងសំខាន់ខ្លាំងមែនទែនសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែរសមាជិកសភារបស់ថៃស្នើឲ្យរដ្ឋសភារបស់ថៃផ្អាកគម្រោងផ្ដល់ប្រាក់កម្ចីដល់កម្ពុជានៅក្នុងពេលមានវិវាទព្រំដែនសមាជិកនៃរដ្ឋសភារបស់ថៃបានស្នើឲ្យគណៈកម្មាធិការសភាផ្អាកគម្រោងផ្ដល់កម្ចី$1 លានសម្រាប់ប្រទេសកម្ពុជានៅក្នុងសេចក្តីព្រាងច្បាប់ថវិកាសម្រាប់បាទសារពើពន្ធឆ្នាំ2027ដោយសារតែប្រទេសទាំងពីរកំពុងតែមានអរិយភាពនឹងគ្នាគឺចំនួនព្រំដែនក្នុងនោះតំណាងរាស្ត្ររបស់ថៃគឺបានស្នើឲ្យគណៈកម្មាធិការហិរញ្ញវត្ថុសើរើបំណុលរបស់កម្ពុជាដែលគេអះអាងថាបានជំពាក់ថៃចំនួន$52 លានផងដែរសេចក្តីព្រាងច្បាប់ថវិកាសម្រាប់សារពើពន្ធឆ្នាំ2027របស់រដ្ឋសភាថៃកំពុងតែមានភាពចម្រូងចម្រាសដោយសារតែសមាជិកដែលមានកូតាមកពីគណៈបកប្រឆាំងមួយចំនួនបានជំទាស់ពីគម្រោងផ្ដល់កម្ចីហិរញ្ញវត្ថុដល់កម្ពុជាសមាជិករដ្ឋសភានិងប្រធានគណៈបកសេដ្ឋកិច្ចថៃលោកគ្រីសបូតាណាន់បានលើកឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការពិសេសនៅអគាររដ្ឋសភាថៃកាលពីថ្ងៃទី9 ខែកក្កដាឆ្នាំ2026ដោយស្នើឲ្យគណៈកម្មាធិការរដ្ឋសភារបស់ថៃពិនិត្យឡើងវិញចំពោះការឧបត្ថម្ភប្រាក់កម្ចីដល់កម្ពុជានៅក្នុងទម្រង់ជំនួយហិរញ្ញវត្ថុដែលមានចំនួនសរុបប្រមាណជាង$1 លានសហរដ្ឋអាមេរិកលោកបន្តថារដ្ឋសភាថៃមិនគួរផ្ដល់អាទិភាពលើការផ្ដល់ជំនួយនិងកម្ចីដល់កម្ពុជាដោយមិនបានគិតគូរពីអារម្មណ៍និងផលប្រយោជន៍របស់ប្រជាពលរដ្ឋថៃនោះឡើយគម្រោងប្រាក់កម្ចីដែលរដ្ឋាភិបាលថៃគ្រោងនឹងផ្ដល់ឲ្យកម្ពុជានេះរួមមានកម្មវិធីកម្ចីសម្បទានតាមរយៈការរយៈឡាយសហប្រតិបត្តិការសេដ្ឋកិច្ចជាមួយនឹងប្រទេសជិតខាងដែលហៅកាត់ថា NEDA ដើម្បីផ្ដល់ឲ្យប្រទេសកម្ពុជាសម្រាប់ការអភិវឌ្ឍផ្លូវថ្នល់និងគម្រោងអភិវឌ្ឍច្រកព្រំដែនអចិន្ត្រៃយ៍ស្ទឹងបត់ដែលស្ថិតនៅក្នុងក្រុងប៉ោយប៉ែតសមាជិកសភារបស់ថៃលោកគ្រីសបូដ្រាតាន់គឺបានលើកឡើងដោយតាំងសំណួរសួរថាហេតុអ្វីបានជាប្រទេសថៃត្រូវតែបែងចែកកញ្ចប់ថវិកាជាតិដើម្បីជួយដល់កម្ពុជាទាំងដែលប្រទេសទាំងពីរកំពុងតែមានចំនួនព្រំដែនជាមួយគ្នាខណៈដែលកម្ពុជាក៏កំពុងតែជំពាក់បំណុលថៃដែលលោកអះអាងថាមានចំនួនជាង$52,000 លានបាទគិតត្រឹមឆ្នាំ2026នេះលោកបន្តថាត្បិតចំនួនប្រាក់កម្ចីនេះមិនច្រើនក៏ពិតមែនក៏ប៉ុន្តែបញ្ហានេះនឹងត្រូវបានរងការរិះគន់ពីសំណាក់ប្រជាពលរដ្ឋថៃទោះបីជាយ៉ាងណាក៏ដោយតំណាងសមាជិករបស់គណៈកម្មាធិការហិរញ្ញវត្ថុរបស់រដ្ឋសភាថៃមួយចំនួនក៏បានជំទាស់ទៅនឹងសំណើនេះថាការផ្ដល់ប្រាក់កម្ចីឲ្យទៅកម្ពុជាគឺជាការអនុវត្តគម្រោងចាស់ដែលរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលរបស់ថៃបានព្រមព្រៀងគ្នានៅមុនពេលមានចំនួនតាមព្រំដែនមកម្លេះនៅក្នុងគ្រានោះតំណាងមកពីស្ថាប័នពាក់ព័ន្ធមួយផ្សេងទៀតក៏បានលើកឡើងថាគម្រោងផ្ដល់ជំនួយទាំងនេះមិនត្រូវបានបញ្ជូនទៅឲ្យប្រទេសកម្ពុជាដោយផ្ទាល់នោះទេក៏ប៉ុន្តែត្រូវតែផ្ដល់ឲ្យតាមរយៈស្ថាប័នហិរញ្ញវត្ថុរបស់ថៃពួកគេបានលើកឡើងថាការបង្អាក់ជំនួយហិរញ្ញវត្ថុឲ្យកម្ពុជានេះមិនប៉ះពាល់ទៅដល់កម្ពុជានោះទេក៏ប៉ុន្តែ
បញ្ហានេះនឹងធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ស្ថាប័នហិរញ្ញវត្ថុរបស់ថៃដែលធ្វើឲ្យដៃគូពាណិជ្ជកម្មនិងសហគមន៍អន្តរជាតិបាត់បង់នៅទំនុកចិត្តចំពោះប្រទេសថៃនៅក្នុងការបំពេញកាតព្វកិច្ចឬកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិយ៉ាងណាក៏ដោយទៅចុះគិតមកដល់ពេលនេះនៅតែមិនទាន់មានការផ្សព្វផ្សាយអំពីការសម្រេចរបស់គណៈកម្មាធិការរដ្ឋសភាថៃអំពីគម្រោងផ្ដល់ជំនួយហិរញ្ញវត្ថុដល់កម្ពុជាឡើយទូរទស្សន៍អាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកបាសេនសានដើម្បីសុំការបកស្រាយអំពីរឿងនេះបាននៅទេនៅថ្ងៃទី10ខែកក្កដាឆ្នាំ2026ជុំវិញទៅនឹងបញ្ហារឿងនេះអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនិងការស្រាវជ្រាវលោកសេកសុជាតិយល់ឃើញថាទោះបីជាប្រទេសថៃផ្អាកផ្ដល់កម្ចីមកឲ្យកម្ពុជាក៏ដោយក៏មិនធ្វើឲ្យប៉ះពាល់ដល់កម្ពុជាឡើយដោយកម្ពុជានៅតែមានកញ្ចប់ថវិកាជាតិនិងសមត្ថភាពដើម្បីអភិវឌ្ឍប្រទេសទោះជាយ៉ាងណាលោកបន្តថាប្រទេសថៃមិនអាចដាក់សម្ពាធឲ្យកម្ពុជាសងបំណុលចាស់ទៅតាមការចង់បាននោះដែរដោយសារតែកម្ចីគឺជាកម្ចីអន្តរជាតិនិងមានចែងពីលក្ខខណ្ឌច្បាប់ច្បាស់លាស់ជាទីបំផុតតាមរបាយការណ៍ស្ថានភាពបំណុលរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថាកម្ពុជាគឺបានជំពាក់បំណុលរបស់ប្រទេសថៃពិតប្រាកដមែនដែលជាកម្ចីសាធារណៈដែលមានចំនួន 54.52 លានដុល្លារគិតត្រឹមចុងឆ្នាំ2025របាយការណ៍ដែលបញ្ជាក់ថាប្រាក់កម្ចីទាំងនេះគឺស្ថិតនៅក្រោមលក្ខខណ្ឌកិច្ចព្រមព្រៀងទ្វេភាគីរវាងរដ្ឋាភិបាលទាំងពីរដោយកម្ពុជាកំពុងតែបន្តទូទាត់សងជាប្រចាំនៅក្នុងនោះកម្ពុជាបានសងប្រាក់ដើមជិត5លានដុល្លារនិងការប្រាក់ជាង8សែនដុល្លារដែលជាប្រាក់កាលពីឆ្នាំមុនបច្ចុប្បន្នកម្ពុជាកំពុងតែជួបបំណុលសាធារណៈទាំងក្នុងនិងក្រៅប្រទេសសរុបជាង 13,000 លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងនោះប្រទេសចិនគឺជាម្ចាស់បំណុលទ្វេភាគីធំជាងគេបង្អស់របស់កម្ពុជាបន្ទាប់ពីធនាគារពិភពលោក World Bank និងធនាគារអភិវឌ្ឍន៍អាស៊ីដែលហៅកាត់ថា ADB ការចែករំលែកនៅព័ត៌មានខ្លីរបស់ខ្ញុំបាទបញ្ញាញ់ក៏ដល់ទីបញ្ចប់ដែរពុកម៉ែបងប្អូនយើងបាទរាល់កំហុសខុសឆ្គងក៏សូមខន្តីបិទោសហើយខ្ញុំបាទនឹងបន្តអាប់ដេតតាក់ទិនទៅនឹងតើថៃនឹងធ្វើតាមការទាមទាររបស់សភាបារាំងដែលឲ្យថៃបញ្ឈប់ការឈ្លានពានកម្ពុជាដែរទេដោយសភាប្រើប្រាស់នៅភាសាបារាំងមាន99នាក់ចូលរួមកាលពីថ្ងៃទី10និង11ខែកក្កដាថ្មីនេះគឺបានប្រាប់ទៅកាន់ភាគីថៃថាឲ្យធ្វើយ៉ាងណាត្រូវតែដកនៅកងទ័ពចេញពីទឹកដីរបស់កម្ពុជាអញ្ចឹងតើថៃអាចនឹងដកទេបងប្អូនយើងរងចាំជាមួយនឹងការអាប់ដេតនៅព័ត៌មានទាំងអស់នេះជាមួយនឹងខ្ញុំបាទបន្តទៀត